បើខ្លាំងមិននិយាយឲ្យចំចំហ្មងមក និយាយត្រង់អញជ្រិញជ្រិញគ្រប់ផ្នែកជីវិតផាន់ឯងហ្នឹងហ្មងតាំងពីរឿងបានការងាររឿងទិញខុនដូរឿងទិញផ្ទះឥឡូវចូលមកដល់រឿងទិញឡានហ្នឹងទៀតហ៎ប្រឹងម៉េះបងមលួសតើអីខ្ញុំថារឿងស្ដាយក្រោយហ្នឹងពុកមានកូនដូចខ្ញុំពុកស្ដាយក្រោយច្រើនជាងត្រូវអីពុកខ្ញុំវាមិនអាចល្អដូចអរិទ្ធមិនអាចល្អដូចក្មួយពុកបានទេព្រោះក្នុងផ្នែកពុកស្រឡាញ់លុយជាងកូនបាត់អីហ្នឹងពុកបខំខ្ញុំឲ្យទៅធ្វើការមិនមែនដោយសារតែលុយទេពុក ថាពុកស្រឡាញ់លុយជាងកូនមានស្ដាប់សម្ដីឯងនិយាយដែរទេលុយដែលកូនធ្វើការហ្នឹងប្រាក់ខែកូនហ្នឹងដែរមកដល់ដៃពុកអត់ ងាកឆ្វេងទៅសុទ្ធតែពោះវែកឲ្យតែថាមានបញ្ហាមានអីបន្តិចបន្តួចហ្នឹងចាប់ផ្ដើមព្រោះពឹសដាក់គ្នាហើយហើយបើថាខាងស្ដាំវិញដូចកពើឲ្យតែថាខ្ញុំភ្លេចខ្លួនអីបន្តិចគឺចាំតបាក់យកហ្មងហើយបើថាថ្នាក់លើវិញដូចពោះថ្លាន់ឲ្យតែថាមានផលប្រយោជន៍អីបន្តិចបន្តួចហ្នឹងចាប់ផ្ដើមរឹតពីកូនចៅហើយ ទេកូនអត់ទៅធ្វើការឯងមកប៉ុណ្្នឹងហើយ អត់ទៅទេពុក ហេតុអីកូនអត់ទៅ ខ្ញុំឈប់ពីកន្លែងហ្នឹងហើយពុក ធ្វើនៅកន្លែងហ្នឹងមិនទាន់បានមួយខែផងឥឡូវឈប់បាត់ហើយ វាមិនមែនអត់មានមូលហេតុសុកសុកខ្ញុំឈប់ទេពុកវាតតែមានរឿងបាទខ្ញុំឈប់ហ៎ ដូចជាដដែលដែរទេហើយចុះកូនឈប់ហ្នឹងមានសុំគេត្រឹមត្រូវអត់ អត់មិនដឹងជាត្រូវគួសមអីជាមួយពួកវាខ្លាំងម៉េះទេពុកពួកវាហ្នឹងក៏មិនដែលគួសមអីជាមួយខ្ញុំដែរឈប់ម្ដងមិនបាច់ជូនតំណឹងទៅឲ្យពួកវាចលាចោលពេញហ្នឹងខ្លះទៅ ហើយចាំមិនសរុបឲ្យរឹងម៉េះហ៎មិនក៏ខ្ញុំប្រាប់អត់ចេះស្ដាប់អញ្ចឹង ម្នាក់ម្នាក់ធ្វើការងារនៅកន្លែងនេះណាចេះទាំងអស់គ្រប់គ្នាចុះបើចេះទាំងអស់គ្រប់គ្នាអញ្ចឹងមិនដែលចាំបាច់ហៅខ្ញុំធ្វើអីធ្វើតែខ្លួនឯងហ្មងទៅខ្ញុំធ្វើអីមិនដែលតែសារខ្ញុំទេទោះបីខ្ញុំធ្វើត្រូវក៏ដោយប៉ុន្តែបើសិនជាខុសវិញគឺទម្លាក់ការងារហ្នឹងឲ្យខ្ញុំហើយបើចេះអញ្ចឹងធ្វើខ្លួនឯងហ្មងទៅ ហើយតាណា ទៅណាស្រាប់ខ្ញុំ ខ្ញុំប្រាប់ឲ្យហើយសរុបបើសរុបឯងហ៊ានទៅដើរចេញពីនេះទៅកុំមកវិញកន្លែងខ្ញុំលែងទទួលមនុស្សដូចសរុបឯងហី ខ្ញុំក៏អត់មានបំណងថាមកវិញដូចគ្នា ការងារដូរចម្រោះងាកឈប់ងាកឈប់ធ្វើនេះមិនកើតធ្វើនោះមិនកើតសួរថាថ្ងៃក្រោយទៅរកការងារណាដែលល្អសម្រាប់ខ្លួនឯងទៅ ខ្ញុំមិនមែនដូចកូនក្មេងនឹកឃើញធ្វើក៏ធ្វើនឹកឃើញឈប់ក៏ឈប់ណាពុកធ្វើមិនបើការងារនៅកន្លែងចាស់ហ្នឹងវាមិនសមប្រកបអញ្ចឹងហើយបើខ្ញុំទៅធ្វើការងារកន្លែងថ្មីហ្នឹងពុកចង់ឲ្យខ្ញុំបខំចិត្តធ្វើការងារនៅកន្លែងហ្នឹងដើម្បីលុយតតសរសៃប្រសាទមែនពុក ពាក្យថាការងារកូនកូនយកលុយគេមិនមែនដើរមើលផ្កាចាប់មេអំបៅតាមសួនកូនត្រូវតស៊ូអត់ធ្មត់ជាយាមទៅបានមិនមែនព្រោះតែហេតុផលបន្តិចបន្តួចខ្នក់ក្នុងចិត្តចង់ឈប់ក៏ឈប់ចង់ធ្វើក៏ធ្វើបើតែយ៉ាងយ៉ាងហ្នឹងតើថ្ងៃក្រោយរកការងារជាទីបំណាក់ខ្លួនឯងមិនបានទៅ ខ្ញុំថាពុកមិនបាច់មេរៀនខ្ញុំរឿងខ្ញុំធ្វើការងារនៅកន្លែងហ្នឹងល្អជាងពុកមិនមែនខ្ញុំពុកមិនមែនអ្នកឆ្លងកាត់ពុកអត់យល់ថាការងារនៅកន្លែងហ្នឹង stress ពិបាកមិនទេងាកឆ្វេងទៅសុទ្ធតែពោះវែកឲ្យតែថាមានបញ្ហាមានអីបន្តិចបន្តួចហ្នឹងចាប់ផ្ដើមព្រោះពឹសដាក់គ្នាហើយហើយបើថាខាងស្ដាំវិញដូចកពើឲ្យតែថាខ្ញុំភ្លេចខ្លួនអីបន្តិចគឺចាំតបាក់យកហ្មងហើយបើថាថ្នាក់លើវិញដូចពោះថ្លាន់ឲ្យតែថាមានផលប្រយោជន៍អីបន្តិចបន្តួចហ្នឹងចាប់ផ្ដើមរឹតពីកូនចៅហើយ ពុកធ្វើការងារពីមុនមានជួបអញ្ចឹងដូចខ្ញុំអត់ តាក្នុងចិត្តយើងគិតអវិជ្ជមានភ្នែកយើងមើលអីឃើញតែពណ៌ខ្មៅទេមើលមិនចូលភ្នែកទេឥឡូវគិតចេះវិញហេតុអីក៏គេធ្វើកើតកូនធ្វើមិនកើតវាតោះខុសត្រង់ណា វាខុសគ្នាត្រង់គេមានខ្សែមានខ្នងមកគេធ្វើការងារនៅកន្លែងហ្នឹងកើតពុកប៉ុន្តែខ្ញុំថាទោះបីបញ្យល់ពុកមិនក៏ពុកមិនយល់ដែរព្រោះអ្វីដែលពុកសម្លឹងឃើញហ្នឹងកូនធ្វើការងារនៅកន្លែងហ្នឹងវាលើកមុខលើកមាត់បានប្រាក់ខែច្រើនពុកស្រឡាញ់លុយបើថាពុកស្រឡាញ់លុយអញ្ចឹងអត់បញ្ហាទេពុកខ្ញុំសុកចិត្តធ្វើមុខក្រាស់មុខឆ្កែស្រែចម្រូវទៅសុំគេធ្វើការងារកន្លែងហ្នឹងវិញក៏បានដែរពុក ចង់ធ្វើក៏ធ្វើមិនចង់ធ្វើក៏អត់ទៅសម្រាប់ចិត្តខ្លួនឯងពុកមិនបានតែបង្ខំឯង ជំរាបសួរអ៊ំ អឺ អូជំរាបសួរ នឹងមិនមែនឡានថ្មីទំទិញហ្នឹង បាទហ្នឹងហើយអ៊ំឡានទុំទិញមិនដែរអ៊ំ ហើយម៉ាកអីគេហ្នឹង ឡាន Jetour model X70e អ៊ំ អូស្អាតណាស់នេះ នឹងស្អាតមិនអ៊ំឡាននេះគេប្រើបច្ចេកវិទ្យាអាល្លឺម៉ង់ណា បើនិយាយពីផ្នែកខាងក្នុងវិញណាផ្ដល់ជូននូវផាសុកភាពពេញលេញហ្មង មានមុខងារទំនើបទំនើប Apple CarPlay Android Auto កៅអីពូកស្បែកអង្គុយក្តោបខ្លួនបានល្អពណ៌ Cherry ប៉និត Premium ហ្មងដំបូលបើកធំទូលាយកៅអី3ជួរធំទូលាយខ្លាំងរូបរាងស្អាតឌីហ្សាញបែបចំណិតពេជ្រ មើលទៅដូចធំទលាយមែនហ្នឹងណា មិនទលាយមិនអ៊ំប្រភេទ SUV 7កៅអីបើថាសមាជិកគ្រួសារយើង7នាក់អីណាដាក់ទៅនៅតែទលាយចឹង អើហើយឡានធំទលាយអញ្ចឹងតម្លៃមិនដែរ តម្លៃត្រឹមតែ27500អ៊ំហើយការធានាគេវិញគេធានាយើងដល់ទៅរយៈពេល5ឆ្នាំឬក៏150,000គីឡូម៉ែត្រ អូឡានថ្មីលក្ខណៈពិសេសអញ្ចឹងទៅរកណាបានគ្រាន់បើអឺតោះស្អីចូលទៅក្នុងជុំយកយន់ជាមួយអ៊ំដាក់ឡានឲ្យវាសុខសប្បាយ ចាអ៊ំ អឺរត់ឯងយាយឡានចូលក្នុងតិចមកកុំឲ្យទើសគេក្រោយហ៎តោះ ហើយអញអញធ្លាប់តែឃើញគេដើរអួតតាមហាងកាទៀវហាងកាហ្វេតទៅពេលឥឡូវនៅតែផ្ទះសោះក៏គេយករឿងអួតមកដល់ផ្ទះដែរគិតទៅជីវិតអញនឹងវាដូចរកកន្លែងស្ងប់ស្ងាត់អត់ឃើញហ្មងឡានហ្នឹងវាមិនវាត្រូវតែជិះហ្នឹងត្រូវតែប្រអួតសម្ញែងគេហ្មងបានជិះកើតទេអាផ្ទះនៅដល់ណាដល់ណីនោះសោះហ្នឹងវាត្រូវតែតដខ្យល់ជិះមកដល់នេះដែរអត់ចេះហត់ទេអី បើខ្លាំងមិននិយាយឲ្យចំចំហ្មងមក និយាយត្រង់អញជ្រិញជ្រិញគ្រប់ផ្នែកជីវិតផនឯងហ្នឹងហ្មងតាំងពីរឿងបានការងាររឿងទិញខុនដូរឿងទិញផ្ទះឥឡូវចូលមកដល់រឿងទិញឡានហ្នឹងទៀតដែរប្រឹងម៉េះបងមលួសតើអី បើខ្ញុំបងមលុះមែនវាមិនបើខ្ញុំមិនបងវាមិនឥឡូវគេអត់ខ្លាចទេរឿងបងមលុះហ៎តែគេខ្លាចមនុស្សគ្មានសមត្ថភាពលេះលាញ់អត់ការងារធ្វើតើ តែចង់ថាឲ្យណាគេអរិត គិតថាខ្ញុំថាឲ្យណាគេទៀតខ្ញុំថាឲ្យចំកដាមុខបងឯងហ្នឹងហ្មងហើយបងឯងកុំដេកសមោសម័យថាបងឯងចង់បងមលុះឲ្យគេឲ្យបងឯងបងស្ថានភាពឥឡូវបើសិនជាយើងអត់មានការងារធ្វើច្បាស់លាស់ទេគ្មានណាគេហ៊ានឲ្យយើងបងមលុះទេហើយបើទោះបីជាខ្ញុំបងមលុះឡាននេះមែនក៏ខ្ញុំគ្មានទៅសុំលុយកប៉ៅបងឯងមកជួយបងខ្ញុំដែរ និយាយច្រើនម៉េះរៀបរាប់តែសេចក្តីមែនខំប្រឹងបកស្រាយឡើងហត់មកកថាខណ្ឌម្នាក់ឯងហីអូអានិយាយច្រើនអញ្ចឹងសង្ស័យតែប្រឹងលៀងកតុយខ្លួនឯងទេហីអូអារិតអញសង្ស័យដូចអញនិយាយមែនទេហីអើយអញថាជីវិតឯងនេះវេទនាខ្លាំងហ្មងណាវេទនាខ្លាំងម៉េចកុំថាឡើយចង់ទិញអីមួយទិញបានហើយនឹងត្រូវតែអង្គុយប្រាប់គេឲ្យជឿគ្រប់គ្នា អាពេលទិញបងមលួសត្រូវបង្ហាញតារាងបងទិន្នន័យឲ្យគេមើលអាពេលទិញបងដាច់ត្រូវបង្ហាញវិក័យប័ត្រឲ្យគេមើលទៀតអូយជីវិតឯងដូចប្រហែល show ឯហ្នឹងបើអញ្ចឹងមិនដែរឯងព្រមដឹកដៃពីរអ្នកប្តីប្រពន្ធឯងធ្វើ show ហ្មងទៅដាក់ផ្លាកថា show off អាហ្នឹងយើងលក់សម្បត្តិទៅឲ្យគេចូលមើលហ្មងទៅព្រោះជីវិតឯងវាដូចជាលក្ខណៈ public គេមើលគ្រប់គ្នាហ្មង ហ្នឹងហើយជីវិតខ្ញុំវាពិបាកប៉ុន្តែក៏គ្រាន់បើជាងជីវិតតេឡតបរាជ័យរបស់បងឯងហ្នឹងដែរអាយុប៉ុណ្្នឹងហើយនៅតែធ្វើជាបញ្ញាក្អែកឲ្យឪពិបាកដោយសារខ្លួនឯងទៀតឲ្យឪដើរសុំគេពឹងគេដើម្បីរកការងារឲ្យកូនធ្វើការងារមួយសោះអត់អាចរកខ្លួនឯងបានប៉ុណ្ណឹងអត់ដឹងខ្លួនទៀតអី ឯងចង់និយាយពីស្អីឯងនិយាយអស់មើល បើចង់និយាយឲ្យអស់មែនអញ្ចឹងយើងនាំគ្នានិយាយឲ្យអស់ទៅអារឿងបងឯងធ្វើឲ្យឪក្រំធុងដោយសារខ្លួនឯងហ៎ខ្ញុំនិយាយត្រង់ណាអ៊ំរងថ្ងៃនេះបើសិនជាអត់ប្រឡាក់ប្រឡូកចិញ្ចឹមបងឯងទេសមត្ថភាពអ៊ំមិនមែននៅតែប៉ុណ្្នឹងទេ ឯងនិយាយថាម៉េចរិតឯងនិយាយច្បាស់ម្ដងទេមើលបើចិត្តសឿងឯងនិយាយមក ហើយវិស័យទៀតហើយហើយមនុស្សធំធំអស់ហើយហ្នឹងណាឆ្លោះគ្នាមើលក្មេងបៀមដៃអញ្ចឹងបានហើយស្អីណែឲ្យយន់រត់យកដាក់ក្នុងឡានឲ្យមានក្តីសុខ ចាអរគុណច្រើនណាស់អ៊ំបង អរគុណណាអ៊ំខ្ញុំមកជួបមុខអ៊ំខ្ញុំសប្បាយចិត្តណាតែខ្ញុំមកជួបអ្នកខ្លះវិញ ហើយតា អាហ្នឹងអត់ចង់ចប់មែនតើ លាអ៊ំអរគុណច្រើនអ៊ំតើបង ឯងហ្នឹងក៏អញ្ចឹងដែរបើមិនសូវនៅផ្ទះមិនសូវមានរឿងឲ្យតែនៅផ្ទះដឹងតែមានរឿងហ្មង ថ្ងៃក្រោយនិយាយអីកុំឲ្យវាហួសកុំឲ្យវាស្ដាយក្រោយ ខ្ញុំថារឿងស្ដាយក្រោយហ្នឹងពុកមានកូនដូចខ្ញុំពុកស្ដាយក្រោយច្រើនជាងត្រូវហើយពុកខ្ញុំវាមិនអាចល្អដូចអារិទ្ធមិនអាចល្អដូចក្មួយពុកបានទេ បើដឹងថាខ្លួនមិនល្អខំប្រឹងធ្វើឲ្យល្អទៅ ខ្ញុំហត់តាពុកបើទោះបីខ្ញុំខំប្រឹងធ្វើល្អមិនក៏ដោយក៏ពុកមិនដែលមើលចូលភ្នែកដែរវាតតែមានលុយមានគ្រប់យ៉ាងដូចអារិទ្ធអញ្ចឹងអាហ្នឹងបានល្អព្រោះក្នុងភ្នែកពុកស្រឡាញ់លុយជាងកូនបាត់ហើយហ្នឹង ថាពុកស្រឡាញ់លើជាងកូនមានស្ដាប់សម្ដីឯងនិយាយដែរទេ ចុះមិនអញ្ចឹងបើទោះបីជាពុកមិននិយាយក៏ខ្ញុំអាចដឹងដែរពុករាល់ថ្ងៃពុកខំប្រឹងសួរនាំខ្ញុំរឿងកន្លែងការងារបានការងារធ្វើថ្មីនៅកន្លែងការងារហ្នឹងមិនដែរមិនដោយសារតែរឿងហ្នឹងទេពុកបខំខ្ញុំឲ្យទៅធ្វើការមិនដោយសារតែលុយទេពុកខ្លាចខ្ញុំរាល់ថ្ងៃហ្នឹងអត់កំណើតអត់មានមុខរបរច្បាស់លាស់នៅជាបន្ទុកសម្រាប់ពុកស្រួលមិនស្រួលនៅជាមួយពុកហើយដដើមកេផ្ទះនេះទៀតបាច់ភ័យទេពុកខ្ញុំអត់ឲ្យពុកពិបាកទេ តើកាលណាខ្ញុំមានមុខរបរមានការងារហើយខ្ញុំចាក់ចេញទៅហើយក ូនគិតមើលឡើងវិញលុយដែលកូនធ្វើការហ្នឹងប្រាក់ខែកូនហ្នឹងដែលមកដល់ដៃពុកអត់ហើយពុកដែលសួរនាំរឿងលុយហ្នឹងអត់ហើយពុកដែលសុំលុយកាក់កូនចាយហើយនៅកុំប្រើពាក្យថាពុកស្រឡាញ់លុយបើពុកចេះស្រឡាញ់លុយពុកចង់ធ្វើអីតាមតែចិត្តពុកចង់បាត់ហើយ សើធនឯងថ្ងៃសៅរ៍ថ្ងៃអាទិត្យឯងនៅជូនកូនទៅរៀនទៀតហើយបានចេះហត់ទេអីមួយថ្ងៃមួយថ្ងៃខ្ញុំឃើញតែបងឯងជូនកូនទៅរៀនឡើង4 5ត្រឡប់អី ហត់ចេះតែហត់ហើយអាគ្នាអើយតែស្រូវនេះវារៀនវាមិនសូវតាន់គេអញ្ចឹងហើយចេះតែយកវាដាក់សាលាឲ្យវារៀនបានច្រើនទៅ អាឡែងតែរវល់រឿងកូនពេកមានពេលណាធ្វើការមានពេលណារកស៊ីអីបងកូនប្រុសហ៎បងបាយឆ្នាំមើលសឹងតែ90%ហើយតែការហើយឯងវាស្ដាប់តាមតែប្រពន្ធវាទេมันប្រកាសថាវាដឹងគុណម៉ែងវិញទេ មីទាំងអស់វាមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអញ្ចឹងអី យល់បងតែស្រឡាញ់កូនជ្រុលពេកលះបង់ដើម្បីកូនខ្លាំងពេកក៏មិនប្រកាសតែពេលវាធំឡើងវាដឹងយើងវិញទេបង ដឹងមិនដឹងជារឿងរបស់វាសំខាន់យើងជាឪពុកនេះបានបំពេញតួនាទីឲ្យបានល្អទៅបានហើយ បងធនឯងមេក៏ចង់ឲ្យបងឯងទៅរៀនជំនាញថែមនៅស្រុកក្រៅ អូនឯងដឹងស្រាប់ហើយបងទៅមិនកើតទេ បងឱកាសមិនចេះតែមានទេណាបងបងឯងគិតមើលមើលបើសិនជាបងឯងបានទៅរៀនស្រុកគេហើយពេលបងឯងមកវិញឱកាសឡើងតំណែងខ្ពស់ណាបងហើយប្រាក់ខែក៏ច្រើនតាមនឹងដែរសំខាន់ណាមេក៏ចុចចំឈ្មោះបងឯងគាត់ចង់ឲ្យបងឯងទៅជាងគេហ្មង ចុះបើខ្ញុំទៅអ្នកណាគេនៅមើលកូនខ្ញុំហើយខ្ញុំទុកចិត្តអ្នកណាគេបាននៅ បងទៅអត់កើតទេអូនអើយផ្ដាំអរគុណលោកប្រធានផងណាអរគុណច្រើន អ្វីដែលពុកធ្វើដើម្បីកូនគឺពុកបានធ្វើអស់ហើយហើយពុកមិនដែលស្ដាយក្រោយដែលចោលឱកាសល្អល្អដើម្បីមកចិញ្ចឹមកូននឹងដែរតែធ្វើម៉េចជីវិតវាមិនបានល្អទាំងស្រុងទេត្រូវតែមានមួយចោលមួយរាល់ថ្ងៃឯងគិតថាពុកបខំឯងឲ្យទៅធ្វើការដើម្បីលុយមែនពុកស្រឡាញ់លុយពុកខឹងពុកប្រៀបធៀបឯងជាមួយអ្នកដទៃពុកខ្មាស់គេឯងធំប៉ុណ្្នឹងហើយគ្មានអ្វីអ្វីដូចគេមែនឯងគិតយ៉ាងមែនស្រោអារាល់ថ្ងៃនេះពុកមិនបានស៊ីពោះរស់ដល់កម្លាំងកូនទេហើយក៏មិនរំពឹងទុកថាអ្វីដែលពុកលះបង់កន្លងមកកូននឹងយល់ហើយរកស៊ីចិញ្ចឹមពុកវិញដែរតែពុកគ្រាន់តែចង់ឃើញកូនមានម្ចាស់ការលើខ្លួនឯងមានជំនាញមានការងារច្បាស់លាស់ចេះតស៊ូក្នុងជីវិតខ្លួនឯងនៅពេលដែលពុកចាកចេញទៅបើកូននៅតែអញ្ចឹងមិនព្រមរៀនរស់ខ្លួនឯងនៅទុំខ្សោយគ្មានវិន័យគ្មានការតស៊ូជីវិតកូនថ្ងៃក្រោយនឹងពិបាករឿងការងារនេះក៏ដូចគ្នាដូរគ្រប់កន្លែងតិចធ្វើនេះតិចធ្វើនោះមើលតែរៀងពិបាកមកមិនខ្ចីស៊ូគេថាតែបន្តិចអីបន្តិចអន់ចិត្តលាឈប់កន្លែងខ្លះឯងឈប់មិនប្រាប់គេមួយម៉ាត់ផងបើគ្រាន់តែប៉ុណ្ណឹងធ្វើមិនបានស៊ូមិនរួចតើថ្ងៃក្រោយរំពឹងអីមើលខ្លួនឯងឡើងវិញដែលពុកជំរុញឲ្យកូនប្រឹងនេះមិនមែនប្រឹងដើម្បីអ្នកណាទេគឺប្រឹងដើម្បីអនាគតខ្លួនឯង នេះធ្វើការអញ្ចឹងយកការងារទៅមើលខ្លួនឯងខ្ញុំប្រាប់ឲ្យរាល់ជើងការងារមកវិញអដែលសរុបឯងនៅកូនក្មេងឬក៏មិនទៅចូលធ្វើការម្សិលមិញមកធ្វើការនឹងមានយកការគិតមកទេហើយមិនចេះធ្វើការតលេបត្រឡប់អញ្ចឹង ខ្ញុំសុំទោសបង សុំទោសនឹងប្រហែលដងហីឲ្យតែធ្វើខុសគឺសុំទោសធ្វើខុសគឺសុំទោសហើយចាំបើសិនជាទុកអាពាក្យសុំទោសហើយព្យាយាមមើលការងារខ្លួនឯងឲ្យល្អទៅវាមិនល្អជាងហីសរោកុំឲ្យខ្ញុំហត់មាត់ដដែលដដែលពេកសរោឲ្យមិនមែនទៅចូលធ្វើការម្សិលមិញម្សិលមួយថ្ងៃទេណាកុំឲ្យខ្ញុំឃើញកំហុសដដែលដដែលចឹងញឹកពេក កុំអន់ចិត្តនៅពេលដែលគេបន្ទោសរៀនស៊ូជាមួយបញ្ហាឲ្យបានច្រើនមនុស្សដែលខ្លាំងគឺមនុស្សដែលហ៊ានទទួលខុសត្រូវជាមួយកំហុសខ្លួនឯងជីវិតនឹងបង្រៀនកូនឲ្យយល់មិនមែនគ្រប់ការងារគ្រប់ទំនួលខុសត្រូវទាំងអស់សុទ្ធតែស្រួលសុទ្ធតែដូចអ្វីដែលយើងចង់បានទាំងអស់ទេជាកូនប្រុសហ៎កូនទំនួលខុសត្រូវច្រើនពេលខ្លះហ៎កូនគេមិនត្រូវការស្ដាប់ការត្អូញត្អែក៏មិនចង់ដឹងពីការលំបាកទុកសោកនៅពីក្រោយរឿងដែលយើងឆ្លងកាត់ដែរអត់ធ្មត់តស៊ូអំណត់ធន់ទ្រាំនឹងពាក្យសម្ដីគេឲ្យបានច្រើនណាកូនព្រោះពុកមិនបាននៅមើលថែឯងគ្រប់ពេលគ្រប់វេលាទេ ខ្ញុំសុំទោសបងចាំខ្ញុំយកឯកសារទាំងអស់ហ្នឹងទៅកែម្ដងទៀតបងចឹង យកទៅកែឲ្យត្រូវហើយកុំឲ្យមានកំហុសអញ្ចឹងដដែលដដែលពេក បាទបង ចរិតលេះលាន់ដូចកូនក្មេងឆាប់ខឹងឆាប់មួម៉ៅគ្មានទំនួលខុសត្រូវរបស់ខ្ញុំក៏ត្រូវដល់ទីបញ្ចប់ពាក្យថាការងារវាតែងតែភ្ជាប់ជាមួយទំនួលខុសត្រូវនិងលទ្ធផលมันអាចភ្ជាប់អារម្មណ៍ផ្ទាល់ខ្លួនច្រើនពេកទេ បងអើយសម្រាប់រឿងហ្នឹងខ្ញុំអត់ទាន់សម្រេចទេបង យ៉ាងម៉េចហើយធ្វើមុខដូចជារៀងពិបាកចិត្តមែនកូន មានរឿងអីនៅកន្លែងការងារហ្នឹងពុក ថៃគេប្រជុំពីការងារមែន អូយមែនទេពុកដោយសារមួយរយៈហ្នឹងយើងខំប្រឹងធ្វើការច្រើនតទៅពេលអញ្ចឹងមេគាត់លើកទឹកចិត្តគាត់ចង់ឡើងតំណែងឲ្យខ្ញុំហ្នឹងពុក គេឡើងតំណែងមានតែសប្បាយចិត្តមេកូនធ្វើមុខអញ្ចឹង វាសប្បាយដែរប៉ុន្តែគាត់ឲ្យខ្ញុំទៅខេត្តហ្នឹងពុកហើយតែពេលអញ្ចឹងខ្ញុំវាអត់ចង់ទៅហើយណាមួយខ្ញុំក៏អត់ទាន់ OK មួយគាត់ដែរដោយសារតែបើខ្ញុំទៅពុកនៅផ្ទះម្នាក់ឯងដែរហ្នឹង កុំល្ងងពេកពីមុនពុកបោះបង់ឱកាសនេះចោលច្រើនហើយពុកមិនចង់ឲ្យកូនបោះបង់ឱកាសចោលដូចជាពុកអញ្ចឹងទេយើងមិនមែនបែកគ្នារហូតឯណាជីវិតត្រូវតែមានជួបមានបែកចឹងហើយស្លាប់រឹងហើយត្រូវតែរៀនហោះបើកូនមិនរៀនហើធ្វើម៉េចនឹងដឹងហើកើតឬអត់ដំណើរជីវិតពេលដែលរស់នៅជួបជុំគ្នាគួរឲ្យតម្លៃពេលវេលាដំណើរជីវិតគឺបែបដឹងហើយមានជួបមានបែកបើទោះជាយើងដើរជាមួយគ្នារាប់ពាន់រាប់ម៉ឺនជំហានគង់មានថ្ងៃណាមួយបែកគ្នារៀនសាកល្បងទៅកូន អញ្ចឹងចាំខ្ញុំប្រាប់គាត់ថាខ្ញុំ OK ជាមួយនឹងឱកាសហ្នឹងពុក ធ្វើដំណើរចុះឡើងចុះឡើងទៅផ្លូវឆ្ងាយអញ្ចឹងគួររកឡានណាដែលថ្មីល្អជិះគេទៅអី ខ្ញុំរកហើយពុកខ្ញុំទៅមើលដល់ showroom ទៀតហ៎ខ្ញុំពេញចិត្តឡាន Jetour Dashing Eco ពុក អីមែន បាទ ហើយមានលុយដែរ មានខ្លះដែរតើពុកខ្ញុំខំប្រឹងធ្វើការមានលុយមានអីដែរតើពុក អរគុណពុកសម្រាប់ការលះបង់គ្រប់យ៉ាងដែលកូនតែងតែមើលរំលងពាក្យសម្ដីប្រៀនប្រដៅរបស់ពុកនឹងក្លាយជាផ្លូវសម្រាប់កូនដើរជាភ្លើងសម្រាប់បំភ្លឺអនាគតកូនទោះបីពេលនេះកូនមិនទាន់បានធ្វើអីឲ្យល្អឥតខ្ចោះមែនតែកូន កំពុងតែកែខ្លួនឲ្យប្រសើរជាងមុនហើយ។